ក្នុងនាមនៅពេលដែលខ្ញុំជាអ្នកប្រដស្សប្រដាម្នាក់ហើយក៏ជាអ្នកថតរូបម្នាក់អញ្ចឹងខ្ញុំតែងតែទទួលបានសំណួរពីបងប្អូនដែលជួយចិត្តការផលិតរូបភាពឬក៏ការជួយចិត្តរូបភាពថាហេតុអីបានគាត់ថតមិនដូចយើងនៅពេលដែលគាត់ឃើញទេសភាពនឹងស្អាតហើយហេតុអីបានគាត់មិនអាចថតដូចយើងអញ្ចឹងឃើញទេវាមិនចេះតែធ្វើបានដូចគ្នាទេអញ្ចឹងនៅក្នុងការផលិតរូបភាពឬថតរូបភាពគឺគេទៀមទា3យ៉ាងដែលខ្ញុំតែងនិយាយពី triangle របស់វាទី1បច្ចេកទេសទី2ការរៀនពីច្បាប់ពីរូបពីប្លង់បច្ចេកទេសហ្នឹងគឺបច្ចេកទេសលើប្លង់អូបច្ចេកទេសលើម៉ាស៊ីនសម្ភារៈដែលយើងប្រើប្រាស់ណាឧបករណ៍ការបច្ចេកទេសឧបករណ៍បន្ទាប់មកគេហៅថាច្បាប់ប្លង់រូបរបស់ photography ហើយមួយទៀតគឺសិល្បៈរបស់យើងអញ្ចឹងបើនេះថាការមើលឃើញដែលយើងចង់អូស្អាតណាខ្ញុំចង់បង្ហាញគេអាហ្នឹងឯងជាគំនិតរបស់យើងហ្នឹងជាសិល្បៈរបស់យើងអញ្ចឹងហេតុអីមិនគាត់មិនអាចផលិតមកដូចគ្នាហើយត្រូវខ្ញុំទទួលបានសំណួរនឹងជាលើរឿយថាគាត់មានម៉ាស៊ីននឹងដូចគេដែរគាត់មានឡេននឹងដូចគេដែរហេតុអីមិនគាត់ថតមិនដូចគេខ្ញុំឧទាហរណ៍ថាឃើញទេសភាពនឹងហើយហេតុអីមិនខ្ញុំថតមកវាមិនល្អដូចគេយល់ខ្ញុំឃើញគេថតទៅប្លឺហេតុអីបានម៉ាស៊ីនរបស់ខ្ញុំនឹងថតទៅវាមិនប្លឺដូចគេអាប្លឺ background ណា depth of field ហ្នឹងអញ្ចឹងហេតុអីអញ្ចឹងគាត់សួរហេតុអីអញ្ចឹងខ្ញុំចង់ឆ្លើយទៅវិញថាវាមិនចេះតែបានដូចគ្នាទេទី1តើយើងយល់ពីការប្រើប្រាស់ឧបករណ៍ច្បាស់ហើយនៅយើងមានចំណេះដឹងផ្នែកបច្ចេកទេសលើឧបករណ៍នឹងបានកម្រិតណាយើងច្បាស់ទេខ្ញុំឧទាហរណ៍ថាយើងអាចប្រើប្រាស់បាន 50% នៃម៉ាស៊ីន DSLR នឹងមួយទេតែយើងចេះប្រើប្រាស់វាយើងយល់ពី function វាបានច្រើនទេក៏បើយើងចង់ថតឧទាហរណ៍យើងចង់ថត landscape ដែលឃើញទេសភាពស្អាតនឹងមួយយើងត្រូវការសម្ភារៈអីគេខ្លះក្រៅពីម៉ាស៊ីននិង lens យើងត្រូវការអីគេខ្លះយើងត្រូវការ tripod យើងត្រូវការ remote ជួនកាលយើងឈានទៅដល់ត្រូវការ ND filter អីទៀតឃើញទេដើម្បីឲ្យវាជួយក្នុងការផលិតរបស់យើងនឹងគ្រាន់តែសម្ភារៈឯងបន្ទាប់មកពេលដែលយើងឃើញវាស្អាតហើយតើយើងមើលមានតួអង្គទេឬគ្រាន់តែស្អាតមេឃទេបើវាគ្រាន់តែស្អាតមេឃដូចខ្ញុំថាយើងវាអត់មានអីទេគ្រាន់តែមេឃស្អាតតើយើងត្រូវសាច់រឿងបញ្ចូលរត់តួអង្គវាមិនថាជាឧបករណ៍ឬសម្ភារៈឯងឬក៏មនុស្សឯងតើយើងត្រូវបញ្ចូលវាកាលណាយើងដាក់ឧបករណ៍ទីតាំងនឹងយើងមានអីមួយអានឹងយើងបានប៉ុណ្ណឹងជាសត្វជិះតួអង្គរបស់យើងមកបើយើងដាក់ជាមនុស្សតើមនុស្សនឹងវានៅទីតាំងមួយណាក្នុងប្លង់មួយនឹងគាត់ក៏គួរត្រូវនៅទីតាំងចំណុចមួយណាឲ្យត្រឹមត្រូវដែរមិនមែនគាត់ចេះតែនៅចំណុចណាក៏បាននោះទេឃើញទេអញ្ចឹងអានេះខ្ញុំបកទៅដល់បច្ចេកទេសនៃការរੂរបស់ប្លង់វិញម្ដងអញ្ចឹងយើងត្រូវចេះពីរੂរបស់ photography អញ្ចឹងសត្វជិះនឹងយើងមានដែរតែបន្ទាប់ពីយើងចេះផ្នែកបច្ចេកទេសឧបករណ៍ហើយយើងចេះពីប្លង់ប្លង់នឹងយើងត្រូវមើលថាតើវាគួរនៅកន្លែងណាតួអង្គយើងគួរនៅកន្លែងណាដែលល្អហើយយើងនឹងគួរនៅកម្ពស់ណាណាសូម្បីតែការដកត្រៃផតប្រើប្រាស់ហ្នឹងក៏យើងត្រូវដកឲ្យបានត្រឹមត្រូវដែរមិនមែនយើងចេះតែហូតវាឲ្យខ្ពស់តម្លាក់វាឲ្យទាបទេត្រូវដឹងថាពេលដែលយើងថតទៅហ្នឹងយើងគួរតែនៅកម្ពស់ណាឲ្យបានត្រឹមត្រូវដើម្បីឲ្យរូបយើងមើលមកល្អនេះហើយដែលយើងថាជួនកាលគាត់អ្នកចេះគាត់ផលិតល្អដែលយើងខ្វះចំណេះយើងធ្វើឲ្យបានល្អទេអញ្ចឹងព្រោះ photography វាមានខ្នាតវាមានក្បួនវាមានរង្វាស់របស់វាត្រឹមត្រូវមិនមែនយើងនឹកឃើញយើងមានហើយសិល្បៈរបស់យើងតែបើយើងខ្វះរੂរបស់ photography យើងខ្វះបច្ចេកទេសលើប្លង់អូបច្ចេកទេសលើម៉ាស៊ីនក៏យើងតែរួចដែរដូចថាកន្លែងហ្នឹងយើងត្រូវថត low light ហើយយើងត្រូវប្រើ slow speed បើយើងថតនឹងដៃអត់ច្បាស់ទេព្រោះវាត្រូវតែ blur យើងត្រូវការ tripod នឹងខ្ញុំឧទាហរណ៍យើងត្រូវការ tripod ជួយបើយើងមិនដឹងថាវាមាននឹង tripod ផងយើងនៅតែព្យាយាមចុចនោះអញ្ចឹងវាមិនស្អាតអញ្ចឹងវាអត់ល្អទេអញ្ចឹងត្រឡប់មកវិញខ្ញុំចង់ថាទាំងអស់ហ្នឹងវាទៀមទាឲ្យយើងយល់ពី triangle 3ហ្នឹងទី1សិល្បៈនៃការឆ្លងរបស់យើង
ទី2រូបរបស់ Photography ទី3បច្ចេកទេសនៃឧបករណ៍អញ្ចឹងត្រូវចេះដឹងការប្រើប្រាស់វាឲ្យច្បាស់អញ្ចឹងទើបយើងអាចផលិតរូបមួយមកស្អាតឲ្យគេមើលទៅចូលភ្នែកគេមើលទៅគេពេញចិត្តតែម្ដងអញ្ចឹងតែបើយើងខ្វះទាំងអស់ហ្នឹងយើងមិនអាចធ្វើវាបានទេយើងមានត្រឹមតែការឆ្លាញ់មួយហើយយើងគ្រាន់តែទៅទិញម៉ាស៊ីនមិនមែនបានថាយើងផលិតរូបបានល្អទេមួយទៀតសួរថាហេតុអីបានយើងមើលឃើញទៅធម្មតាហើយយើងមើលអានឹងធម្មតាហេតុអីបានថតចេញមកវាស្អាតនោះហើយគឺជាសិល្បៈអញ្ចឹងបានន័យថាបន្ទាប់ពីគាត់ចេះបច្ចេកទេសគាត់ចេះរੂអីហើយភ្នែកគាត់មើលខុសគេគាត់មើលឃើញមានស្អាតនៅក្នុងនឹងហ្មងអញ្ចឹងគាត់អាចចាប់ប្លង់មកគឺល្អខុសពីអ្វីដែលយើងទាំងអស់គ្នាមើលឃើញនោះហើយគឺជាភាពខុសគ្នារវាងអ្នកផលិតរូបនិងសិល្បករមួយទៅសិល្បករមួយបានន័យថាជួនកាលយើងមើលអត់ឃើញតែគាត់អាចមើលឃើញពីចំណុចសំខាន់នៅក្នុងសាច់រឿងមួយហ្នឹងអញ្ចឹងពេលគាត់មើលឃើញគាត់ចាប់ angle មកគាត់ចាប់មកគឺវាបានល្អអញ្ចឹងអមួយទៀតពាក់ព័ន្ធជាមួយនឹងគេថាថតមកឲ្យខ្ញុំមើលតែវាអត់សូវស្អាតទេប៉ុន្តែហេតុអីក្រោយមកវាស្អាតអញ្ចឹងខ្ញុំនិយាយម៉ាត់ឯងចូលទៅ retouch អាហ្នឹងវាពាក់ព័ន្ធនឹង retouch ឯងអញ្ចឹងខ្ញុំត្រឡប់ទៅលើរឿង retouch បន្តិចកុំឲ្យបងប្អូនមានការយល់ច្រឡំ retouch ហ្នឹងគឺថាតើរូបភាពយើង retouch បាត់សំណៅដើមទេនោះរូបភាពយើងត្រូវតែ retouch តែមិនមែនគ្រប់រូបភាពទាំងអស់គឺត្រូវតែ retouch នោះទេខ្ញុំឧទាហរណ៍មុនទៅលើការ retouch ដែលអត់ត្រឹមត្រូវដូចជារូបបែបសារព័ត៌មានគេហៅ journalist បើយើង retouch យើងថែមពណ៌ថែមសាច់រឿងកាត់ចេញបានន័យថាយើង fake news ដាច់ខាតរូបហ្នឹងគេអត់ទីមទីការ retouch ទេគេទីមទីអ្វីដែល real ហើយពិតនៅក្នុងហ្នឹងអញ្ចឹងដូចជារូបប្រភេទ document ដូចគ្នាកាលណាតែយើងយកមកកាត់នេះកាត់នោះវាលែងជា document ដែលត្រឹមត្រូវហើយឃើញទេចុះបើសិនជាយើងថតផ្នែក production វិញយើង retouch បានទេអូអាហ្នឹងគឺត្រូវ retouch ត្មងបើយើងធ្វើមិនធ្វើទៅ retouch មិនទៅទៅណាគេហៅថាកែណាយើងកែមិនកែទៅឲ្យតែកែចេញមកល្អហើយតាក់ទាញគឺវាចាំបាច់ចុះបើថត landscape ខ្ញុំមើលឃើញ landscape ធម្មជាតិនោះថ្ងៃវាដូចអត់ស្អាតផងបើល្មមតែខ្ញុំឃើញគេយកមកស្អាតអីស្អាតខុសពីខ្ញុំនៅកន្លែងនឹងដូចគ្នាតែគាត់ថតចេញមកស្អាតមកពីម៉ាស៊ីនឬក៏ឯងជួនកាលម៉ាស៊ីនក៏អត់ស្អាតខុសពីភ្នែកដែរថតចេញមកដូចតែភ្នែកយើងមើលឃើញហ្នឹងប៉ុន្តែគេអត់សំខាន់ទេបើគេចេះ retouch គេយល់ពីពណ៌គេយល់ពីការ retouch អញ្ចឹងគេធ្វើរូបហ្នឹងទៅជាស្អាតហើយយើងមើលទៅស្អាតហ្មងណាកុំឲ្យតែយើងទៅជាការកែមួយធ្វើឲ្យវាធ្លាក់ពីអាដើមទៅទៀតតែបើយើងកែមួយឲ្យវាកាន់តែល្អអញ្ចឹងហើយកាន់តែតាក់ទាញយើងកាន់តែ amazing អញ្ចឹងបានន័យថាធំធៅអញ្ចឹងគេត្រូវតែយកទៅ retouch ហើយគេយកទៅកែសម្រួលវាដើម្បីឲ្យវាកាន់តែតាក់ទាញអញ្ចឹងបានន័យថាខ្ញុំបញ្ជាក់ណាចំពោះអ្នកដែលកែបានន័យថាយើងសម្រេចចិត្តយករូបមួយទៅ retouch ឬក៏ខ្មៃថាកែសម្រួលហ្នឹងណាយើងត្រូវដឹងថាយើងកែវាឲ្យល្អជាងអ្វីហើយថាដើមហើយដើម្បីឲ្យវាល្អជាងដើមវាធ្វើម៉េចត្រូវយល់ពីពណ៌ឲ្យច្បាស់យល់ពីស្ថានភាពរូបមួយនឹងយើងចាក់ពណ៌យ៉ាងម៉េចឲ្យច្បាស់គួរលេងធូនលេងឲ្យហ្វិចអីឲ្យត្រឹមត្រូវដើម្បីឲ្យលើករូបនឹងវាឡើងមកអញ្ចឹងបានន័យថាបើយើងអត់មានការយល់ពីពណ៌ឲ្យបានត្រឹមត្រូវទេដាក់ចូលទៅក្នុងសាច់រឿងនឹងឲ្យត្រឹមត្រូវទេអញ្ចឹងយើងនឹងធ្វើឲ្យរូបយើងអត់បានល្អប្រសើរទេអញ្ចឹងមុននឹងយើងកែសម្រួលក៏យើងត្រូវតែដឹងថាយើងមានចំណេះដឹងលើការកែសម្រួលនឹងត្រឹមត្រូវអត់
យើងមិនមែនចេះតែទីនឹងកលលនឹងដិតពេកឆ្លងខូចហើយអាហុកនឹងក្នុងស្ថានភាពនឹងបែរជាយើងដាក់ពណ៌ពោះពណ៌ក៏វាបង្ហាញពីសម័យកាលណាពណ៌បង្ហាញពីសាច់រឿងស្ថានភាពរបស់វាអញ្ចឹងបើយើងចេះដាក់គេដាក់អារម្មណ៍ចូលនៅក្នុងរូបរបស់យើងដែរអញ្ចឹងមិនថាយើងមិនអាចមិនថារូបភាពមិនអាចកែបានទេយើងចេះកែស្រួលបានតែយើងត្រូវតែចេះខ្ញុំនៅតែនិយាយយើងត្រូវតែមានចំណេះផ្នែកកែស្រួលឲ្យច្បាស់ទើបយើងអាចជួយរូបភាពយើងឲ្យវាកាន់តែតាក់ទាញកាន់តែល្អប្រសើរតែបើយើងខ្វះចំណេះផ្នែកកែស្រួលវាអត់ជួយរូបភាពយើងបានទេវាធ្វើឲ្យរូបយើងអាចថាទីមួយខុសពណ៌ហត្ថាប៉ះពាល់លើរូបភាពយើងកាន់តែដើមហើយវាកាន់តែធ្លាក់ចុះមែនតើទៀតអាហ្នឹងគឺសំខាន់ណាអញ្ចឹងបើយើងចង់ធម្មតានេះខ្ញុំចង់ថាហេតុអីបានយើងមើលទៅថាហេតុអីផ្នែកខ្ញុំមើលឃើញស្អាតខ្ញុំផលិតមកវាអត់ដូចផ្នែកខ្ញុំណាដូចខ្ញុំថាអញ្ចឹងគឺវាមានរឿងពីដើមមកដូចខ្ញុំបញ្យល់ហ្នឹងអូមួយទៀតខ្ញុំមើលទៅអត់ស្អាតទេតែហេតុអីបានគេថតមកស្អាតវានៅពេលវេលាតែមួយជាមួយគ្នាគេនៅចិត្តខ្ញុំហើយគេអាចថតមកស្អាតអញ្ចឹងដូចខ្ញុំថាទី1គេអាចសេរី function នៅលើម៉ាស៊ីនអីបាគេឲ្យអីអញ្ចឹងទៅ lens បាគេអីអញ្ចឹងទៅបន្ទាប់មកយើងមើលនៅក្នុងម៉ាស៊ីនហ្នឹងធម្មតាដូចតែយើងមើលផ្នែកដែរតែក្រោយមកយើងឃើញគាត់ផុសស្អាតអញ្ចឹងបានន័យថាគាត់យកទៅកែស្រួលហើយអញ្ចឹងហើយគាត់ចេះកែស្រួលបានយើងមើលទៅកាន់តែស្អាតតែបើគាត់អត់ចេះកែស្រួលទេខ្ញុំធានាថា color ដុំៗអីអញ្ចឹងទៅយើងមើលទៅអត់ស្អាតទេវាអត់តាក់ទាញទេខ្លាំងណាស់